មើលមើលតំណងគួរឲ្យចង់ញ៉ាំអត់បងប្អូន បានមេឃភ្លៀងតិចតិចអញ្ចេះបានបបរក្តៅក្តៅញ៉ាំអូយពិតជាមានរសជាតិរសឈ្ងុយឆ្ងាញ់មែនចាថ្ងៃនេះប្តីនាងខ្ញុំបានទៅភ្នំពេញហើយប្រាប់ប្រពន្ធថាបងចង់ញ៉ាំបបរអញ្ចឹងទៅនេះខ្ញុំក៏បានរៀបចំធ្វើបបរឲ្យប្តីខ្ញុំចាទីដំបូងខ្ញុំដាក់ប្រេងឆាយក្តៅដើម្បីបំពងខ្ទឹមសយើងនឹងឲ្យឡើងក្លិនឈ្ងុយទៅយើងចូលទុកបងបបរពេលក្រោយហើយនឹងយើងទុកខ្លះដើម្បីឆាអង្ករឲ្យឡើងក្លិនឈ្ងុយចាអង្ករនេះយើងដាក់ម្សៅស៊ុបមាន់មកបន្តិចប្រេងខ្យងមកបន្តិចទៅដើម្បីឲ្យគ្រាប់អង្ករយើងមានឲ្យជារសឆ្ងាញ់ចាហើយយើងឆាតទៅអង្ករនេះឡើងគួតទឹកអញ្ចឹងណាបងប្អូនចាបន្ទាប់ពីឆាអង្ករឆ្អិនអស់ហើយឥឡូវនេះនាងខ្ញុំដាក់ដាំទឹកឥឡូវទឹកពុះហើយបងប្អូនខ្ញុំបានដាក់ដុំស៊ុបខ្នុរ2ដុំហើយនឹងឆៃពៅប្រៃខ្ទឹមសថ្ងៃនេះអត់បានភ្លេចទិញហើយប៊ីយីហ៊ឺបងប្អូនរាល់ដងដាក់ចាហើយចំណែកគ្រឿងក្នុងមាន់ហើយនឹងឆ្អឹងមាន់ខ្ញុំបានលាងទឹកសម្អាតស្រស់រួចជាស្រេចមុនយកមកធ្វើបបរបងប្អូនចាបន្ទាប់មកយើងផ្សំគ្រឿងរសជាតិអត់មានអីច្រើនទេបងប្អូនមានអំបិលទឹកត្រីស្កររ៉ូឌីអញ្ចឹងណាបងប្អូនចាយើងធ្វើទឹកស៊ុបហ្នឹងឲ្យឡើងឆ្ងាញ់តាមរសជាតិដែលយើងចង់បានទៅហើយឃើញថាបន្ទាប់ពីខ្ញុំរំងាស់រយៈពេល30នាទីមកឃើញថាគ្រឿងក្នុងយើងឆ្អិនហើយឥឡូវខ្ញុំដាក់អង្ករចូលតែម្ដងចាយើងបន្តរំងាស់អង្ករនេះរហូតតើអង្ករនេះឡើងឆ្អិនទៅខ្ញុំពេលខ្ញុំធ្វើបបរខ្ញុំចូលចិត្តប្រើអង្កររំដួលស្រូវថ្មីធ្វើឲ្យអង្ករសាច់បបរយើងឆ្ងាញ់ចាហើយគ្រឿងក្នុងជ្រូកហ្នឹងឥឡូវឆ្អិនហើយខ្ញុំចាប់ផ្ដើមដួសដើម្បីត្រៀមហាន់ទុកបងបបរពេលក្រោយបងប្អូនខ្ញុំប្រើប្រហិតថៃឆ្លាមបន្តិចដែរចៀនសម្រាប់បងធ្វើបបរចាហើយបបរនេះបានញ៉ាំមេឃភ្លៀងអីអូយត្រូវចិត្តណាបងប្អូនហើយយើងញ៉ាំជាមួយមានដូចជាឆាខ្វៃមានសណ្តែកបដូសអញ្ចឹងទៅមានជីគ្រប់មុខអញ្ចឹងណាបងប្អូនចាហើយសៀងហើយមានម្ទេសឆាបន្តិចទៅមើលមើលតំណងអត់បងប្អូនចាឥឡូវឆ្អិនហើយនេះខ្ញុំរៀបចំដួសដើម្បីបង្ហាញបងប្អូនបងប្អូនបានឃើញវីដេអូខ្ញុំហើយមើលមើលគួរចង់ញ៉ាំអត់ចាបើចង់ញ៉ាំបងប្អូនកុំភ្លេចធ្វើតាមខ្ញុំទាំងអស់គ្នាចាឥឡូវឆ្អិនហើយនេះខ្ញុំក៏រៀបចំដួសមានយើងថែមជីមានថែមសៀងម្ទេសឆាអីចឹងម្រេចបន្តិចអញ្ចឹងទៅបងប្អូនអើយក្លិនឡើងឈ្ងុយពេញផ្ទះតែម្ដងហើយប្តីរបស់ខ្ញុំចូលចិត្តណាស់បងប្អូនអើយឲ្យតបានបបរអីអូចូលចិត្តណាស់បើផឹកប៊ីយ៉ាអីបានញ៉ាំបបរចេះនិយាយស្វឹងទេចាឥឡូវខ្ញុំថែមក្រូចឆ្មាមួយចំណិតទៀតចាតំណងមែនតើបងប្អូនអើយចាហើយនេះខ្ញុំក៏សូមអរគុណបងប្អូនដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើសិនជាមានចំណុចខ្វះខាតត្រង់ចំណុចណាមួយនោះក៏សូមឲ្យនាងខ្ញុំអភ័យទោសផងណាបងប្អូនចាហើយពួកយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណច្រើនបងប្អូនសុខសប្បាយទាំងអស់គ្នាបាយបាយ។